សង្គ្រាមលោកលើកទី2អាល្លឺម៉ង់គិតថាអាចកំទេចសហភាពសូវៀតត្រឹមតែពីខែប៉ុណ្ណោះប៉ុន្តែវាអូសបន្លាយរហូតដល់3ឆ្នាំគឡាបាបារូសាគឺជាប្រតិបត្តិការចុងក្រោយមួយដែលទីហានណាស៊ីអាល្លឺម៉ង់បានបដញ្ញាចិត្តនៅលើសមរភូមិដើម្បីធ្វើការកំទេចទបសហភាពសូវៀតឲ្យបាននៅក្នុងរយៈពេលត្រឹមតែពី3ទៅ6ខែប៉ុណ្ណោះ ប៉ុន្តែបើឆ័ត្រប្រយុទ្ធមិនដល់ប្រមាណថ្ងៃផងតិហានអាលឡម៉ង់បានសម្លាប់នឹងធ្វើឲ្យរងរបួសដល់តិហានរបស់រុស្ស៊ីដល់ទៅប្រមាណ1.5ម៉ឺននាក់ត្រឹមតែក្នុងសប្តាហ៍ដំបូងហើយនៅពេលនោះដែរកងកម្លាំងតបអាកាសរបស់នាស៊ីអាលឡម៉ង់បានកម្ទេចនឹងយន្តហោះចម្បាំងរបស់រុស្ស៊ីដល់ទៅ2000គ្រឿងត្រឹមរយៈពេល2ថ្ងៃដំបូងប៉ុណ្ណោះ ស្តាហ៍ភាពសូវៀតបានទទួលរងនៅសម្ពាធយ៉ាងខ្លាំងក្រោយពីទទួលរងនៅការប្រជាធិបតេយ្យផ្ដូនផ្ដូនពីស្ម័គ្រអាល្លឺម៉ង់ហើយគ្រប់គ្នាបានគិតថាអាល្លឺម៉ង់និងកម្មតិករុស្ស៊ីត្រឹមតែប៉ុន្មានសัปดาห์ប៉ុណ្ណោះដោយសារតែទីហេនរបស់រុស្ស៊ីដ៏ទៅរាប់លានអ្នកបានបាត់បង់ជីវិតការពិខ័យក្នុងឆ្នាំ1951ប៉ុន្តែមិនដូចនៅការគិតនោះទេទីហេនរបស់អាល្លឺម៉ង់ប្រហែល7សានអ្នកក៏បានបាត់បង់ជីវិតដែរ ហើយវាបានធ្វើឲ្យកម្លាំងរបស់អាល្លឺម៉ង់ក៏បានចោះខ្សោយទៅទៅគ្នាផងដែរក្រោយមកសង្គ្រាមរវាងប្រទេសទាំងពីរក៏បានអូសបន្លាយរហូតទៅដល់3ឆ្នាំកន្លង